បាទសួស្តីបងប្អូនបាទរីករាយទស្សនាការប្រកួតគូលំដាប់ស៊ីមរៀបាទគូនេះក្លោ3ស្មើបាទលើខាង3ខាងនេះមានអហួរតូចបាទជើងខ្លាំងនៅវិហារចាមឆ្មាត់លុយនិងប៉ាសេត្រេនបាទហើយខាង3ខាងនោះគឺមានអ៊ូសាន់គួយកំពូលរឹងអូហូបាទមានម៉ាត់ធឿនហើយនឹងអងល់បាទគូនេះវ័យ150,000បាទនៅទស្សនាជាបន្តសុវិចេញពីស្មាត់ត្រេនមកប៉ែវថៃអូខេអូអត់ប្លេទេបងនៅទស្សនាជាបន្តបាទសុវិចេញពីស្មាត់ងោអត់ប៉ែវស្មាត់លុយជាបាំងស្គួយនេះគឺត្រាទៀតជាបាំងបាទប្លេស្គួយបាទមិនអាចប្រកែកបានទេបាទប្លេឥឡូវយើងនិយាយសាសនាជាបន្តទៀតបាទអូខេចេញក្រៅអូលើបាំងដល់ឡាអូលើបាំងស្គួយទៀតមកសូនស្មើខ្នាតខ្នាតមួយអូសូនមួយបងអូហូហូល្អមែនទេមកបោះដីសុតបងលលតផងដោះអសនគឺ10មកធឿនអូហូឡំទេមកអំទេមកហួរទួយវៃឡំអាហួរដល់ហើយប៉ះសេអត់ការទេបាទដាច់ចកឲ្យឆ្មាត់ទៅទស្សនាជាបន្តចេញទៀតបាទអូខេឥឡូវ2-0បាទអស់2-1បាទ2-1ឥឡូវស្វាចេញទៅទៀតបាទចេញទៀតចេញទៀតលលទ្ធផល3-1បាទអូយចេញបីចេញហ្នឹងលុយហើយទៅទៀតហើយតាកបលេបរហើយបាទឆ្មាត់ធឿនបីស្វីចេញក្រៅ1ម៉ែត្រឥឡូវទស្សនាជាបន្តលទ្ធផលគឺ3-1បាទប៉ែវអូខេអូខេអូចំធ្នក់ដល់ប៉ះដៃចេញក្រៅហើយបាទអូខេអូចេញក្រៅឆ្ងាយណាស់បាទលទ្ធផលគឺ2-3បាទបន្តតាមគ្នាប្រកាសប្រកាសបាទនេះលើបាំងខ្លីៗបាទវាជិញស្មាត់ហ្វ្រេមទៀតហ្វ្រេមអូខេពងបាទ4-2បាទម៉ៅចោះចោះលោះបាំងបាទអូបាល់ចេញក្រៅប្រកួតហើយបាទ
là lật phao bóng đá sân cứ bay buông mà mèo chi đi mà buôn sma mà chập tin thứ ba này mà lầu tục buôn sma mà chọc bang bạn ọt mình rốt nà rùi thế bạn nén mà là lật phao pram tôi đang buôn mà u san cuối vay lo u san cuối băng thông á mèo ok mặt lôi ô lo vay lo mèo chênh cao như ọt lê điên lê à mà là một tục pram sma pram sma trong sma à rồi cứ tra tắc ra đi cứ tra cứ tra đi nó ô sbai nó lấy cái play rồi buồn thương ôi ơi ô mặt đỏ xì bạn ọt mình đưa thế bạn là tập pháo cứ vào mũi tao nóng pram à là tôi sẽ chơi bằng to thế bà chơi gì bông thuyền ok ok quang hai quang hai quang hai ơi bạn có bóng đi rồi là vẫn tôi cứ vùng pơ pram à trời cái bạch cái bóng ngặt rồi thế mà bạch mặt mùi hơi chôn vào chôn mình chơi gì chôn vào mèo จบบางใบตะกร้าวะแล้วสะพอลคือประมุ่ยมปลวะโจลโจลลองโจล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 แมวไอ้สดบ่าเจ็บบางบ้านลัตพอลคือ7สมาบ่าจํานวนนาบ้าน8มนโดลิ่งบ่าวาบเจ๋งกราวอะไรเจ๋งเลยคือเนี่ยออกมาวะปีป่าไอ้มาสกุยรถโยปีไปป่าเนี่ยไอ้มาน่ะช่วยบานទៀតផលិតផលម្ដងសន់គឺ7ស្មើបាទបាទខ្វោខ្វោដីសន់បាទណាចុះបាំងអត់ឆ្លងទេបាទបលាត់ឆ្លងមក
ខ្លងទៀតឥឡូវបន្ទុក8បាទ87ដូលីងមួយសិនបាទខ្លាច់អូតាក់បលេទៀតអូខេអូខេចំរាបីបាទហើយអូអូណាបីចោះចោះដៃទៀតចេញទៀតចេញទៀតអូចាប់បាំងប៉ាំង3ម៉ែត្រទៅ9 7បាទ9នេះបោះទៅទៀតហើយម៉ែវខ្លែចាញ់ធឿនអូខេលទ្ធផល10ទៅនឹង7បាទអញធឿនទេយកកត្រាទៅទៀតហើយអូអូប៉ាំងប៉ាំងទៅក្រៅណាមែនអូខេបាត់ងល់អូចំទៀតមកទៀតចុយមកឲ្យល្អមែនទេមកនេះសុតស្វាយមែនចំទៀតអូអូណាស់បាទទៅទៀតហើយបាទសុភីទៅទៀតហើយអូជាប់បាំងបាទអូយឡូតទុក11ទៅនឹង7បាទ1ហើយស៊ីចាញ់មានបន្ទឿនទៅទៀតបាទប៉ែវអាយ៉ាយ៉ាចូលមុខលើមកប្រេះប្រេះបាទលិចលិចដាច់បាំងមានឫសជួយមកជប់បាំងចេញក្រៅបាទស៊ីរីមកគ្រោះអត់ហើយបាទលលផល8 11បាទអូខេចាឡខ្ញុំត្រាក់គ្នាអីនោះអូដល់ហើយលេខសេមលទ្ធផលគឺ9 11បាទម៉ែវចេញហ៎ចេញមែនអឡមកក្រុមនេះគឺថាស៊ីសវិឲ្យ10ស៊ី8បាទតឲ្យស៊ីសវិបាទអូបងស៊ីស៊ីអីពិតជាល្អមែនបាទរីចាស់ប្រហែល10ទី8ដេញស៊ីស៊ីបាទមិនធម្មតាមែនបាទបាយខ្សែត្រង់អូមកគ្រប់នេះខ្សែត្រង់បាទអូដឹងខ្សែត្រង់ឲ្យចូលចូលមិនដឹងទេតើខ្សែត្រង់ឲ្យទៅហើយល្អមែនទេបាទសំបីគូនេះកើចូលមកមួយមកស៊ីនឹងហ៎ឲ្យចូលមិនចូលដល់អូចូលចូលមកសិនចូលមុខក៏ចូលមែនបាទតែចូលមុខចូលមែនបាទអូឡងលើក្តឹងមុនតែចូលមុខប៉ែវអត់អូខេស៊ូសិនគួយចំដៃចេញក្រៅបាទលទ្ធផលគឺ12 8បាទអូខេឥឡូវយើងទស្សនាជាបន្តទៀតបាទតាមហើយបាទបីទស្សនាហើយបាទប៉ែវចេញក្រៅបាទអូកត្រាក់មែនបាទ
แล้วเราจะฟังขึ้นไปดับปีป่ะโมดีไรโอ้จับเสียบบานที่บ้านปุ่นตึกปุ่มบุญดับปีป่ะจับเสียบเฟรมบานโอ้จะลองมาเราโซนดับปีป่ะเป็นคราวลองบุญโซนดับปีป่ะมึงเคยโชว์เชิงโอเคเลยตัวที่ได้บ้านเลยเดียวเอ้ยเลยสกุยวะเฮ้ยตอนเราไปล้อมาตัวเดียวป่ะดึงเตือนนายเนี่ยแกล้วมากระตราสิได้ป่ะโอ้โหตัดยึดป่ะแมวแฟรมตูสันคุยดักบังเลอว่ะออมมันเต็มมาแล้วเราจะพามันดอสันโดเตอร์โดมาคือดอกปีตัวหนึ่งใบว่ะดอกปีตัวหนึ่งดอกว่ะแมวรอหน้างอล่ะแล้วเราจะพามันคือดอกใบดอกว่ะตัวที่2แป้วออดฉลองเด้เป็นตก14ตัวลง10อ่ะโอเคเซตตรงบัดเซตตรงดังโจมโจมดังบัดเด้อแป้วโอ้ตรงหล่อแม่นพี่ชวนจิ้งแล้วเสยให้บาดได้ลัทธิผลคือ15ตัวลง10บาทโอเคอ๋อขอบคุณมาสมเรียบเรียบเสยบ่า